ជំរាបសួរបងស្វាគមន៍មកកាន់ Channel Victor និយាយខ្មោច OK ចង់នៅក្នុងឯហ្នឹងគឺខ្ញុំបើកឡាបានយូរទេព្រោះថាអឺ វាថ្មសល់តែ3 4ទៅអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំចង់និយាយរឿងខ្មោចដែលខ្ញុំបានជួបតតែម្ដងក៏នៅអាខាងអឺអឺខេត្តមួយដែលខេត្តហ្នឹងពីច្រើនគេចំណាំជួយចិត្តទៅខេត្តអឺយ៉ាកពតយ៉ាហ្នឹងហើយទៅខេត្តកពតតែកន្លែងហ្នឹងគឺនៅវាស្ថិតនៅផ្លូវជាលេខ4ផ្លូវទៅកំពង់សោម ភីច្រើនអ្នកទៅខាងកន្លែងហ្នឹងដឹងតែចតញ៉ាំបាយឬក៏ចតនៅពីវយប់កាលពីមុនតែឥឡូវកន្លែងហ្នឹងគឺគេដូរតកែដូរអីចឹងទៅអញ្ចឹងខ្ញុំនិយាយរឿងដែលខ្ញុំបានជួបនៅក្នុងឆ្នាំ2020បងបងពេលហ្នឹងគឺខ្ញុំអាយុតែ5ឆ្នាំទេហើយអឺពេលហ្នឹងម៉ាក់ប៉ាខ្ញុំគាត់ដប់ខ្ញុំឬក៏លក្ខណៈថាពីជំនាន់ហ្នឹងគឺគេចំណាំថាពេលចេះគេទៅពងសោមវិញគឺគេទៅតែកន្លែងកពតហើយឈប់នឹងញ៉ាំអីនៅហ្នឹងហើយទៅដើរលេងបើមិនចឹងទៅទៅផ្ទះទៅអីចឹងទៅហ្នឹងហើយពេលចេញណាពីហ្នឹងណាទៅក៏ខ្ញុំទៅនឹងខ្ញុំទៅមួយម៉ាខ្ញុំហើយនឹងម៉ាក់នឹងប៉ាហើយនឹងអឺបងប្អូនខ្ញុំម្នាក់កាលហ្នឹងទៅច្រើនណាស់តែខ្ញុំអត់ចាំទេតែខ្ញុំចាំតែទៅម៉ាក់ប៉ាខ្ញុំខ្ញុំហើយនឹងអឺម៉ាខ្ញុំឯងតែពេលទៅអឺពេលទៅហ្នឹងខ្ញុំអាយុ5ឆ្នាំពេលទៅហ្នឹងខ្ញុំបានឃើញអឺលក្ខណៈណានៅមុខហ្នឹងវាមានជាលបងធំហើយនៅកណ្ដាលហ្នឹងក៏មានផ្លូវមានអីចឹងទៅអញ្ចឹងអឺពេលដែលខ្ញុំទៅមានផ្លូវមានអីហ្នឹងក៏ម៉ាក់ខ្ញុំក៏ឃើញស្ទើរទៅពងសៅមកចោលកន្លែងហ្នឹងមកទៅពេលហ្នឹងជាលើកទី1របស់ខ្ញុំដែលខ្ញុំចេញក្រៅដើរអញ្ចឹងពីមុនគឺអឺឆ្នាំ2020ដែលខ្ញុំបានជួបហ្នឹងណាគឺទៅហ្នឹងហើយពេលដែលជួបហ្នឹងគឺជាពេលអឺយប់ទៀតហ្នឹងហើយចឹងឥឡូវខ្ញុំអឺខាប៉ុណ្ណឹងសិនចាំបន្តិចទៀតចាំនិយាយទៀត OK មិញហ្នឹងគឺលវចឹងឥឡូវនិយាយតទៀតអីចឹងអឺមុនហ្នឹងខ្ញុំនិយាយដល់វគ្គដែលខ្ញុំបានទៅហ្នឹងណាពេលដែលទៅហើយគឺខ្ញុំពេលថ្ងៃគឺខ្ញុំរត់ទៅលេងតងនិយាយទៅគឺទៅកន្លែងនេះញ័រខ្លាំងមែនតើទៅលេងតងទៅញ៉ាំអីញ៉ាំកាហ្វេញ៉ាំអីនៅហ្នឹងអញ្ចឹងណាអាហ្នឹងដូចលក្ខណៈដូច resort មិន home stay មិនដឹងទៅឯងក៏មិនតែទៅកន្លែងហ្នឹងគឺវាបែបមើលមកដូច resort អញ្ចឹងណាយ៉ា OK អញ្ចឹងបន្ទាប់មកក៏ខ្ញុំយប់ឡើងម៉ាក់ខ្ញុំក៏ញ៉ាំអីពេលយប់ឡើងហើយខ្ញុំពេលធម្មតាអឺក្មេងតាយ៉ាតាម៉ោងហ្នឹងខ្ញុំតែល្ងុយដេកអីអញ្ចឹងអឺខ្ញុំក៏ងុយគេងខ្ញុំក៏ប្រាប់ម៉ាក់ខ្ញុំម៉ាក់ល្ងុយដេកអញ្ចឹងទៅទៅគាត់ក៏ជូនទៅគេងទៅអីហើយពេលដែលខ្ញុំគេងជាមួយម៉ាខ្ញុំហ្នឹងខ្ញុំបានអឺប្រទះឃើញម៉ាខ្ញុំក៏គេងមិនតែខ្ញុំឃើញខ្ញុំឃើញមនុស្សស្រីសក់វែងសក់វែងណាតើថាម្នាក់ហ្នឹងគឺកម្ពស់អឺប្រហែល1ម៉ែត្រទៅ2ម៉ែត្រអូយថ្មសក់10%នេះហើយសក់វែងអញ្ចឹងអឺសក់វាវែងហើយបន្ទាប់មកក៏វាមកគោះមុងអាមកន្លែងខ្ញុំគេងហ្នឹងលក្ខណៈថាអាហ្នឹងដូចបន្ទប់អញ្ចឹងវាគោះតុកបែបនឹងខ្ញុំគោះតុកមកអញ្ចឹងណាពេលគោះចឹងហើយខ្ញុំក៏ឃើញពេលខ្ញុំឃើញមុខម្នាក់ស្រីហ្នឹងគឺអឺសភាពបែបជាំជាំហើយអឺអញញឹមអញញឹមបែបលាក់ហើយមកគាត់សក់តម្លាក់ចោលហ្មងវាច្រើនសក់សេះឃើញអញ្ចឹងសក់សេះហើយអាសក់នោះតម្លាក់ចុះក្រោមហ្នឹងហើយខ្ញុំមើលមកដូចក្មេងទេមិនមិនធំទេគឺក្មេងទេមើលមកគឺឃើញក្មេងក៏មិនតែពេលខ្ញុំដាក់ខ្ញុំហ្នឹងខ្ញុំក៏ថាស្រួលទេអញ្ចឹងខ្ញុំក៏ស្រែកមកវ៉ាស់អន់ស្រែកភ្លាមម៉ាក់ខ្ញុំគាត់អឺហត់អោបខ្ញុំចឹងទៅខ្លាចខ្ញុំភ័យតាំងពីពេលហ្នឹងមកក៏ខ្ញុំខ្លាចរហូតដល់ឥឡូវទោះថាពេលខ្ញុំនិយាយហ្នឹងអូយទៅស្បនេះក៏ប៉ុន្តែទោះនិយាយតែដល់ឥឡូវគឺខ្ញុំនៅតែខ្លាចចឹងព្រោះថាវាមិនតែណាអឺឲ្យលងដល់មនុស្សចាស់ឲ្យក្មេងអត់អឺលក្ខណៈថាលងតែក្មេងអត់លងមនុស្សចាស់មកខ្ញុំនិយាយច្រឡំហើយលងចឹងហើយគឺខ្ញុំខ្លាចអត់ឲ្យខ្លាចដល់លើហ្មងណានិយាយបងបងណាដែលភីច្រើនដែលធ្លាប់ជួបឲ្យដឹងតែខ្លាចតែខ្ញុំ ខ្ញុំក៏ខ្លាចដូចគ្នាដែរម៉ាណាលេងមកស្រស្រចឹងអីចឹងថ្ងៃហ្នឹងអឺគឺខ្ញុំមានតែភាគហ្នឹងទេអានេះគឺជាepisode ទី1ដែលខ្ញុំនិយាយខ្មោចអំពីរឿងដែលខ្ញុំទៅជួបកាលពីឆ្នាំ2020ពេលហ្នឹងខ្ញុំអាយុ5ឆ្នាំ okay យើងក្មេងអត់ដឹងអីទេដល់ពេលយកមកស្រោចទឹកស្រោចអីទៅមិនដឹងអញ្ចឹងវគ្គដែលខ្ញុំនិយាយស្រោចទឹកហើយនឹងក្រោយពីចាច់ដូចនេះហើយបន្ទាប់មកក៏មានកបវាភាសាទៀតហ្នឹងគឺខ្ញុំនឹងនិយាយដល់នឹងភាគក្រោយហើយ episode នេះជា episode ទី1អញ្ចឹង episode ទី1គឺមាន2ភាគដែលខ្ញុំអាចនិយាយអញ្ចឹងនេះជាភាគទី1ហើយសូមតាមដានទស្សនាភាគទី2ដែលខ្ញុំនឹងនិយាយនៅពេលថ្ងៃឬក៏ពេលយប់ទៀតអីហ្នឹង yeah okay ចឹងអឺហូមដល់ហើយហើយ ទៅមក ចុះសាច់ហ៎ ចឹងនេះមិនសាច់ ចុយហើយសាច់ចកា ហ្នឹងហើយដាក់ក្នុង សា ហ្នឹង ច់បញ្ចូលអីនៅក្នុងហ្នឹង ហើយចុះអត់ចេះវែកមើលអី លាក់មកខ្ញុំអត់មើលបង ចេះតែសួរ100រឿងហ្មងអត់ចេះមើលអេតងតងដៃដៃណាដៃដៃដៃកុំភ្លើងកុំវាយក្បាលអញហែងមកកំភ្លៀងលើ ចឹងវីដេអូខ្ញុំនិយាយមកខ្ញុំមានតែប៉ុណ្្នឹងទេគឺចាំតាមដានទស្សនា episode ទី2ទាំងអស់គ្នាញ៉ាំសិន ត្រូវឥឡូវនោះ លឿនបន្តិច